សួស្តីបងប្អូនសាស្ត្រានុសិស្សនិងប្រិញ្ញមនិស្សិតទាំងអស់បាទតោះអញ្ចឹងនៅក្នុងថ្ងៃនេះគឺខ្ញុំលើកយកលំហាត់មួយដែលជាលំហាត់ប្រភេទ QCM អញ្ចឹងលំហាត់ប្រភេទនេះគឺគេប្រើប្រាស់ចេញប្រឡងដូចជា SLA Techno SLA Pate ជាដើមណាគេប្រើប្រាស់ចេញប្រឡងលំហាត់បែបហ្នឹងហើយថ្មីថ្មីនេះគឺការប្រឡងគ្រូហ្នឹងក៏ចេញលំហាត់ប្រភេទ QCM ហ្នឹងដែរអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹង ប្រាប់ពីកន្លឹះក្នុងការជ្រើសរើសចម្លើយដែលត្រឹមត្រូវហើយយើងចម្លើយពេលលឿនអញ្ចឹងដែលលំហាត់នេះគឺខ្ញុំលើកយកតេតងជាមួយនឹងសមីការ D'Alembert លំដាប់2មានមានគុណ TH Ozon អូខេអញ្ចឹងតើយើងមើលរបៀបម៉េចដើម្បីឲ្យឆាប់ឃើញចម្លើយព្រោះបើសិនយើងអាចមើលចម្លើយបានលឿនគឺជាការល្អធ្វើយើងចំណេញពេលដើម្បីគិតលំហាត់ផ្សេងណាអូខេ ត so ោះឥឡូវយើងទៅមើលលំហាត់របស់យើងគឺលំហាត់នេះគេថាបើ y ស្មើអស្វ័យគុណដល់ x កត្តាឲ្យ a កូសិនី x + b ស៊ីនី x នោះ y ជាចម្លើយទូទៅនៃសមីការ دي វរងជែលទី1 y ស៊ីកង+ 2 y' ស្មើ0ទី2 y ស៊ីកង+ 2 y ស្មើ0ទី3 y ស៊ីកង- 2 y' + 2 y ស្មើ0ហើយនឹងមួយទៀតគឺ y'' + 2y' + 2y = 0អញ្ចឹងតើអនុគមខាងលើហ្នឹងគឺជាចម្លើយរបស់សមីការមួយណាក្នុងចំណោមសមីការទាំង4នេះអញ្ចឹងយើងមើលមួយអាចបានលឿនដើម្បីជ្រើសរើសយកចម្លើយត្រឹមត្រូវអញ្ចឹងមុននឹងទៅដល់ការជ្រើសរើសចម្លើយគឺយើងត្រូវតើណាស្គាល់រូបមន្តនេះសិនចាំចាំរូបមន្តទាំងអស់នេះសិនអញ្ចឹងយើងត្រូវដឹងតើសមីការ differential នៅពេលដែលសមីការសម្គាល់វាមានរੂព ចម្លើយវាយ៉ាងរបៀបម៉េចអនុគមរៀបម៉េចពេលដែលរឹសដុបចម្លើយវាអនុគមរៀបម៉េចពេលដែលរឹសគំផ្លាច់ចម្លើយវាជាអនុគមលវិម៉េចអញ្ចឹងកន្លែងនេះយើងសង្កេតឃើញថាពេលដែលសមីការសម្គាល់មានរឹសពិតចម្លើយវាជាអនុគម exponential ហើយនៅពេលដែលសមីការសម្គាល់មានរឹសដុបចម្លើយវាជាអនុគម exponential ហើយនឹងពហុធាហើយនៅពេលដែលសមីការសម្គាល់មានរឹសគំផ្លាច់ចម្លើយរបស់វាគឺ អនុគម exponential ជាម so kind of you know, ួយនឹងអនុគមត្រីកោណមាត្រអូខេអញ្ចឹងយើងត្រូវដឹងពីលក្ខណៈរបស់ហ្នឹងអូខេឥឡូវយើងទៅមើលចម្លើយដែលគេឲ្យគឺចម្លើយដែលគេឲ្យគឺមានតម្រង exponential ជាមួយនឹងអនុគមត្រីកោណមាត្រអញ្ចឹងបានន័យថាចម្លើយនេះគឺជាចម្លើយរបស់សមីការដែលមានឬសមីការសមគល់ជាចំនួនគម្លាច់អញ្ចឹងឬរបស់វាច្បាស់ជាចូលតម្រងបែបនេះគឺ e ស្មើនឹង α + e β ដែល α យើងដឹង α គឺជាមេគុណរបស់ នេះទូសន់ x ^ 0ជើហើយបេតាគឺជាមេគុណរបស់មុំមានកុំត្រីកោណមាននេះឥឡូវយើងសង្កេតមើលទៅតើចម្លើយដែលគេឲ្យនេះមានអាល់ហ្វាប៉ុន្មានបេតាប៉ុន្មានអញ្ចឹងអានេះយើងមើលទៅនេះទូសន់របស់ x ^ 0ជើគឺ -x អញ្ចឹងកន្លែងនេះមានន័យថាអាល់ហ្វាបើយើងគឺស្មើ -1 អញ្ចឹង -1 នេះគឺ សញ្ញាតូចជាង0អវិជ្ជមានអញ្ចឹងកាលនេះខ្ញុំនឹងប្រើពីកលឹះ1ដើម្បីមើលតលើសញ្ញាហ្នឹងតែម្ដងហើយបេតាបេតាគឺមេគុណ x អញ្ចឹងបេតារបស់ត្រីកោណមានអញ្ចឹងវាស្មើ1អូខេ1អញ្ចឹងចំពោះសមីការដឺក្រេទី2ដែលមានរឹសជាចំនួន複ស្អាល់ហ្វា+-អ៊ីបេតាអញ្ចឹងអាល់ហ្វាត្រូវតែស្មើជាមួយនឹង -b លើ 2a តែដោយសារតែលំហាត់របស់យើងមេគុណ a ស្មើ1អញ្ចឹងកាលនេះយើងទាញបានអា alpha ស្មើនឹង -3 លើ2អញ្ចឹងមាននេះថាសញ្ញារបស់ alpha គឺផ្ទុយពីសញ្ញារបស់ b អញ្ចឹងមេគុណ b យើងទៅមើលតួដែលជាមេគុណរបស់ y prime ណាជាមេគុណរបស់ y prime គឺ3ហើយឃើញទេអញ្ចឹងមេគុណ3សញ្ញាទៅផ្ទុយជាមួយ alpha អញ្ចឹងបើ alpha ដកមេគុណ b គឺត្រូវតែបូកទៅបានចម្លើយបែបហ្នឹងអូខេអញ្ចឹងក្នុងចំណោមទាំង4នេះយើងយកតើណាដែលមានមេគុណ b វិជ្ជមានមកអញ្ចឹង อันนี้មានមេគុណ b វិជ្ជមានណា b ស្មើ2វិជ្ជមានអញ្ចឹងយកអានេះអត់មាន b ទេអញ្ចឹងអត់យកអានេះ b បងយើងគឺ -2 ណា b -2 ចឹងអត់យកទេអានេះ b ស្មើ2អញ្ចឹងយើងពិចារណាសិនណាអូខេដោយសារវាមាន b ស្មើ2ដល់ទៅ2អញ្ចឹងតើមួយណាជាចម្លើយបន្តមកទៀតដោយសារតើវាមាន2បែបហ្នឹងអញ្ចឹងយើងមើលទៅលើលេខខាងមួយទៀតតើពីរណាមួយណាមានរីកំពេញ โอเคឥឡូវយើងមើលសមីការទី1នេះមើលអានេះគឺសមីការ x^2 + 2x = 0អញ្ចឹងសមីការនេះមានរើសជាចំនួនពិតណាគឺ x0 និង x = -2 អញ្ចឹងបើវារើសជាចំនួនពិតបាទន័យថាចំឡើយវាអាចមានតម្រងជាអនុគម exponential ជាមួយនឹងប្រតិកោនមានទេពោលរើសជាចំនួនពិតគឺមានចំឡើយតម្រងបែបនេះអញ្ចឹងបាទន័យថានេះគឺមិនម្លែងទេ អញ្ចឹងក្នុងចំនួន4យើងមើលទៅមិន៣ហើយមិនជាចំឡើយ3អញ្ចឹងនៅសល់តែ1ទេអញ្ចឹងយើងសន្និដ្ឋានថាមួយនេះគឺជាចំឡើយឃើញទេគេយើងអាចសន្និដ្ឋានបានតែអញ្ចឹងប្រហែលជាអ្នកនរគ្នាឆ្ងល់ហ่ะចុះបើសិនជាមានសមីការមួយទៀតសម្រាប់តែគេឲ្យចំឡើយមួយទៀតគឺទម្រង់បែបនេះ B គឺស្មើ2ដូចគ្នាហើយសមីការនឹងរឹតគំផ្លិចទៀតគឺបែបនេះសួរតែយើងមើលមិនអាចឡើយ ជាបៃកដាលដឹងទៅអត់ឯងចុះបើមានឥឡូវមួយទៀតយើងគូទៅជ្រើសរើសបែបណាអញ្ចឹងបើសិនជាមានឥឡូវនឹងមួយទៀតឬក៏មានផ្សេងមិនដល់ទៀតច្បាស់អញ្ចឹងយើងក៏ទៅអាចរួចចំឡាយវាឃើញដែរអញ្ចឹងយើងអាចមើលបានដូចនេះដោយមានវិធីមួយទៀតអញ្ចឹងយើងសម្គាល់ទៅសមីការ دي بر ុងឆែលដែលមានចំឡាយជាអនុគម Exponential ជាមួយនឹងត្រីកោណមានបែបនេះគឺជាចំឡាយរបស់សមីការ Y Sigong បូកអោយដក 2 α y' + α² + β² y = 0អូខេអញ្ចឹងកន្លែងនេះយើងមើលដល់ α ហ្មង β ហ្មងនេះ α α ស្មើ -1 β 1អញ្ចឹងយើងជំនួសចូលមកយើងបាន y' អញ្ចឹង α - 1គឺ -1 កុំ -2 បាន+ 2 ន yep. េះអានេះ -1² 1² 1² 1 + 1 2ឃើញអញ្ចឹងចេញចម្លើយតែម្ដងណាបានន័យថាចេញសមីការដែលជាសមីការដែលមានចម្លើយហ្នឹងតែម្ដងអូខេអញ្ចឹងយើងបែបហ្នឹងហើយយើងឆ្ងល់ដល់ហេតុអីបានយើងដឹងអញ្ចឹងអញ្ចឹងចាំមើលបន្តិចទៀតខ្ញុំនឹងស្រាយបញ្ជាក់ខ្លိုင်းហ្នឹងណាស្រាយបញ្ជាក់ខ្លိုင်းហ្នឹងថាហេតុអីបានយើងហ៊ានហ៊ានសន្នានបែបហ្នឹង እንጀ មបន្ស <essa ocurriera> <trladım> ិនជ <tr>, äh ាអនុគមន៍អីក្រិចស្មើអឺស្វ័យគុណអាល់ហ្វា x កត្តា a កោសបេតា x បូក bsin បេតា x ជាចំណលៅទូទៅនៃសមីការ دي រ៉ង់ឆែលដែលមានសមីការសមគាល់ a e^r + br + c ស្មើ0អញ្ចឹងយើងទៀងបានឫសរបស់សមីការសមគាល់គឺមានទ្រង់បែបនេះឃើញទេជាសមីការដឺក្រេទី2គឺឫសវាគឺ -b បូក-ឫសដេតាលើ 2a អញ្ចឹងដោយសារតែ នេះឬបើវាគឺជាចំនួនគំផ្លិចឬសមីការសមគាល់ជាចំនួនគំផ្លិចទៅចាញ់ម្ល៉េះបែបហ្នឹងអញ្ចឹងយើងអាចទៅໃຊ້បែបនេះ- 3លើ 2a យើងផ្ដាច់មកហើយនេះដេតានេះគឺជាបោះជាអវិជ្ជមាននេះអញ្ចឹងយើងអាចដាក់ i ឬក៉ារេនៃ-ដេតាលើ 2a យើងអាចໃຊ້បែបហ្នឹងហើយដើម្បីងាយស្រួលក្នុងការធ្វើខ្ញុំសន្មតយក a ស្មើ1ណាអូខេព្រោះសមីការបែបនេះយើងអាចចែកផ្ដាច់នៃគុណ a បានបើមិនចែកជាមួយនឹង a ទាំងអស់ទៅវាចេញនៃគុណ a ក៉ារេស្មើ1ឯង អញ so, e ្ចឹងកន្ល okay, ែងនេះខ okay, ្ញុំសន្និមត់យើងអាស្មើ1ណាអញ្ចឹងបើអាស្មើ1យើងទាញបាន S ស្មើនឹង -b លើ2 +- e ឬក៉េរ៉េ-ដ elta លើ2អូខេបន្ទាប់មកយើងដឹងថាឬបែបនេះគឺមានតម្រង α + ε β ឃើញទេអញ្ចឹងយើងផ្ទំមកយើងទាញបាន -b លើ2ស្មើនឹង α ហើយនឹងឬក៉េរ៉េ-ដ elta លើ2ស្មើបេតា អូចឹងកាលនេះយើងទាញបាន b ស្មើ -2 α ហើយនឹងអឺ- Δ ស្មើនឹង4 β² នេះយើងបោះពីរមកខាងនេះលើកជាក ሬ អុីបាត់ឬក ሬ ណាអូខេបន្តមកទៀតនេះយើងទាញបាន b ស្មើ -2 α នៅដដែលទេហើយ- Δ នេះគឺស្មើនឹង4 ac - b² តែដោយសារ a ស្មើ1យើងខ្ញុំໃសទៅ4 c - b² ស្មើ4 β² ហើយយើងជំនួស b ចូលមក b របស់យើងគឺ -2α អញ្ចឹងកន្លែងនេះយើងបាន 4c ស្មើអឺអានេះយើងលើកមកខាងនេះមក +b² ហើយយើងជំនួស b ដោយ 2α ទៅបាន 4α² ហើយ x +អានេះ 4β² អញ្ចឹងយើងស្រួល4ចោលទៅយើងសល់តែ c = α² + β² អញ្ចឹងមានន័យថាសមីការសម្គាល់គឺមានទម្រង់ r² - 2α b របស់យើងគឺ -2 α គុណ r + c គឺ α² + β² = 0ឃើញទេអញ្ចឹងនាំមកសមីការ d'branche របស់វាគឺ y - 2 α y' + α² + β² តា y = 0អូខេអញ្ចឹងកន្លែងហ្នឹងយើងគ្រាន់តែយកវាមក y របស់យើងដាក់គេឲ្យ- x កថា a កុស x ^ b sin x អញ្ចឹងយើងទាញបាន α man α ស្មើ -1 β ស្មើ1ណាអូខេ α របស់ x ^ cell β របស់ត្រីកោណមានអូខេអញ្ចឹងយើងជំនួសក្នុងនេះមកយើងទាញបានអានេះជាចម្លើយរបស់សមីការ y ^- អញ្ចឹងយើងគុណមក α * -1 -2 * -1 គឺបាន2 y' α -1 លេខជាការេ1 β 1លេខជាការេ1ជាង1 * 1 2 y' ស្មើ0អូខេអញ្ចឹងយើងអាចជ្រើសរើសចម្លើយបានដោយលឿនអូខេ